បុរសម្នាក់រស់នៅជាមួយនឹងប្រពន្ធរបស់គាត់រយៈពេល20ឆ្នាំលំយ៉ាខ្ទ្រីហ្វម៉ាហាអ៊ីឡាមរ៉ាវ៉ាហ៊ីដាគាត់មិនដែលទាស់ជាមួយនឹងប្រពន្ធរបស់គាត់លើលែងតែម្ដងប៉ុណ្ណោះវ៉ាកាណាវ៉ាលីមិនដាហើយគាត់គឺជាអ្នកខុសចំពោះប្រពន្ធរបស់គាត់ في هذه الحلقة إن شاء الله نتعرف أيضا على هذه القصة الجميلة كيفيتسنى للزوجين ان يعيشوا سعداء ក្នុងកម្មវិធីនេះក៏យើងនឹងលើកពុស្តាតកតនឹងរឿងរ៉ាវប្តីប្រពន្ធទាំងពីរនេះដើម្បីឲ្យយើងរស់នៅបានសុភមង្គលនៅក្នុងជីវិតប្តីប្រពន្ធ اهلا بكم ومرحبا في السلسله الثانيه من حقوق وواجبات وحقوق وواجبات الازواج សូមស្វាគមន៍ទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងវគ្គ2ស្តីអំពីសិទ្ធិនិងកាតព្វកិច្ចប្តីប្រពន្ធនៅក្នុងកម្មវិធីវិក័យតារាبسم الله الرحمن الرحيم اهلا بكم ومرحبا في سلسله حقوق وواجبات الازواج سوسواكم ទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងកម្មវិធីវគ្គថ្មីដែលយើងនិយាយតកតនឹងសិទ្ធិហើយនឹងកាតព្វកិច្ចប្តីប្រពន្ធ كان هناك رجل قاضي يسمى شريحا កាលពីដើមគឺមានតុលាការម្នាក់គាត់ឈ្មោះឈូរ៉ៃ وقابله احد الاخوه يسمى الشعبي وساله كيف حاله مع بيته មានបុរសម្នាក់ទៀតគាត់ឈ្មោះ Shaabi បានជួបជាមួយនឹង Shureh ហើយសួរអំពីសុខទុក្ខគ្រួសាររបស់គាត់ فقال له من 20 عاما لا ارى ما يغضبني من اهلي គាត់ក៏បានប្រាប់មិត្តភក្តិថាតាំងពី20ឆ្នាំកន្លងមកហើយដែលខ្ញុំរស់នៅជាមួយប្រពន្ធគឺមិនដែលឃើញមានអ្វីដែលធ្វើឲ្យខ្ញុំខឹងគាត់នោះទេ فقال له وكيف ذلك គាត់បានសួរថាតើវាដូចម្តេចទៅفي أول ليلة زواج رأيت في زوجتي حسنا فاتنا وجمالا نادرا គាត់បានប្រាប់មិត្តភក្តិគាត់ថានៅយប់សំដំណេកគឺនៅពេលដែលគាត់សម្លឹងមើលទៅភក្តីប្រពន្ធរបស់គាត់គឺស្អាតផូរផង់គាត់គួរឲ្យចាប់ជាប់ចិត្តហើយនឹងមានសម្រស់ស្អាតខ្លាំងមែនទែន فكنت أصلي لله ركعتين شكرا لله على هذه النعمة ហើយគាត់ក៏បានថ្វាយបង្គំចំនួន2រកាត់ដើម្បីអរគុណចំពោះអល់ឡោះដែលទ្រង់ប្រទានឲ្យនៅប្រពន្ធរបស់ស្អាតវ៉ៃនតាមន្តាមិនសាឡាទីវជដាហ្សោជតហ៊ូទូសលីម៉ាហ៊ូនៅពេលដែលគាត់សំយ៉ាងចប់គឺគាត់ក៏បានប្រពន្ធរបស់គាត់នឹងគឺសំយ៉ាងតាមគាត់ដែរស៊ុមម៉ាបាដាសាឡាសាឡាទូហ្សោជតហ៊ូវ៉ាកាលាតអានម្រ៉ាតុនហ្គារីបាតុនអាឡៃហ្វាបៃនលីអខ្លាកកប្រពន្ធរបស់គាត់បានសួរទៅគាត់ក្រោយពេលថ្វាយបង្គំថាសូមលោកប្តីជួយប្រាប់មកថាតើចរិតរបស់លោកប្តីយ៉ាងម៉េចពីព្រោះខ្ញុំមិនដែលស្គាល់លោកពីមុនមកវ៉ាម៉ាទូហ៊ីបហ៊ូវ៉ាម៉ាតកាហ៊ូតើលោកពេញចិត្តអ្វីហើយនឹងមិនពេញចិត្តអ្វីហ្វាកាលាអិនសាបតទីអាឡាកាឡាមិកកានហាដលលីគាត់បាននិយាយទៅកាន់ប្រពន្ធរបស់គាត់ថាបើសិនជាអ្វីដែលអូននិយាយជាការពិតអញ្ចឹងមានន័យថានេះគឺជាសំណាងល្អរបស់ប្តីវ៉ាអ៊ីលឡាំفإن ذلك حجة عليك بس انت اوي ده نعني جي من بتي من ايتها جي بانيها ربحنا فقال إني أحب كذا وكذا وأكره كذا وكذا كوت بان ريب روب راب ببن ربح كوت ها كوت سلان جه موي جه موي هاي كوت من بن جد جه موي جه موي ثم قال لها ما رأيت مني من حسنة فانشريها هاي بدأي ربح كوت بان جي تو تيتها بس انت جي اون كر نعوي ده جي جمدك لأو سمرق بدأي كي عايب صب ساي بان وما رأيت من سيئة مني فاستريها ហើយបើសិនជាមានចំណុចណាវិជ្ជមានគឺសូមឲ្យប្រពន្ធនឹងគឺគាត់លាក់បាំងសុំសាអរទូ كيف محبتك لزيارة اهلي បន្ទាប់មកប្រពន្ធរបស់គាត់បានសួរថាតើលោកពេញចិត្តយ៉ាងម៉េចដែរចំពោះការដែលគ្រួសាររបស់ខ្ញុំមកសួរសុខទុក្ខយើង فقال لها لا احب ان يملوني គាត់បានឆ្លើយថាគឺមិនចង់ឲ្យពួកគាត់ធ្វើឲ្យខ្ញុំធុញទ្រាន់នោះទេសុំសាអរទូ عن الجيران មួយទៀតគាត់បានសួរថាចុះសាច់អ្នកជិតខាងសុំសាឡាទូអាលីជីរ៉ានមិនទុហ៊ីបវ៉ាមិនតក្រតមកបានប្រពន្ធមកគាត់សួរថាចុះចំពោះញាតិជិតខាងតើលោកស្រឡាញ់មនុស្សយ៉ាងម៉េចហើយនឹងស្អប់ញាតិជិតខាងយ៉ាងម៉េចហ្វកាលាលាអិនអាហ្លាហ្វូលានអាហ្លាខៃរវ៉អាហ្លូសាឡាហ្វលីដខូលូដារណា
واهل فلان اهل شر فلا يدخلوا دارنا هاي كانت بان ប្រាប់ ប្រពន្ធ គាត់ ថា អ្នក ជិត ខាង របស់ យើង មួយ គ្រួសារ នេះ គឺ ល្អ ពួក គេ អាច ចូល មក សួរ សុខ ទុក្ខ លេង ជាមួយ យើង បាន ហើយ ចំណែក គ្រួសារ ម្នាក់ ទៀត គឺ មិន សូវ ល្អ ទេ អញ្ចឹង មិន អនុញ្ញាត ឲ្យ គាត់ ចូល មក លេង ក្នុង ផ្ទះ នោះ ទេ فعشت طوال 20 عاما لا ارى منها الا ما احب គាត់ បាន និយាយ ត ទៀត ថា ខ្ញុំ រស់ នៅ ជាមួយ នឹង ប្រពន្ធ របស់ ខ្ញុំ រយៈ ពេល 20 ឆ្នាំ ហើយ ខ្ញុំ គ្មាន ឃើញ អ្វី ដែល ក្រៅ ពី តែ ធ្វើ ឲ្យ ខ្ញុំ រឹត តែ ស្រឡាញ់ الا مره واحده وكان ظالما لها លើកលែង តែ មាន ម្ដង នោះ ហើយ ខ្ញុំ គឺ ជា អ្នក ខុស ចំពោះ នាង فوضع الزوج والزوجه قواعد حياتهما منذ اللحظه الاولى ដូច្នេះ គាត់ បាន កំណត់ នៅ គោល ការណ៍ សម្រាប់ ការ រស់ នៅ ប្តី ប្រពន្ធ នឹង គឺ តាំង ពី ថ្ងៃ ដំបូង ឬ ក៏ យប់ ដំបូង នៃ យប់ សប្តាហ៍ ដំណេក وعندما استمرت الزوجه على حالها تفعل ما يحب زوجها كذلك هو فعل كل ما تحب زوجته ដូច្នេះ ទាំង ប្តី ទាំង ប្រពន្ធ គឺ គោរព សិទ្ធិ ហើយ នឹង កិច្ច សន្យា រវាង គ្នា នឹង គ្នា ទៅ មក ធ្វើ ឲ្យ ជីវិត របស់ គាត់ នឹង គឺ មាន សុភ មង្គល រហូត هل الزواج واجب؟ តើ ការ រៀប អាពាហ៍ ពិពាហ៍ គឺ ជា កាតព្វកិច្ច ចាំបាច់ ឬ الزواج واجب في حالة القدرة والاشتياق للزواج وكذلك الخوف من العنت អាពាហ៍ ពិពាហ៍ គឺ ជា កាតព្វកិច្ច ដែល ចាំបាច់ ត្រូវ បំពេញ ដរាប ណា យើង មាន សមត្ថភាព ហើយ យើង មាន បំណង ចង់ រៀប អាពាហ៍ ពិពាហ៍ ហើយ មួយ ទៀត យើង ខ្លាច យើង ធ្លាក់ ទៅ ក្នុង អំពើ អសីល ធម៌ لكنه حرام في حالة عدم القدرة وعدم الإنفاق وكذلك عدم الرغبة في الزواج មួយ ទៀត អាពាហ៍ ពិពាហ៍ គឺ ត្រូវ បាន ហាម ឃាត់ បើសិន ជា យើង អសមត្ថភាព យើង គ្មាន លទ្ធភាព ចិញ្ចឹម គ្រួសារ ហើយ យើង គ្មាន បំណង ចង់ យក ប្រពន្ធ سواء كان هذا في حق الرجل او المراه توجيه نيجي بي بوراه قداي ឬ ក៏ ستري قداي والزواج مستحب عندما يكون هناك قدره وعندما يكون هناك رغبه وكذلك عدم الخوف من العنت ابي بي بي គឺ យើង គប បី តែ យក ប្រពន្ធ ដែរ បើសិន ជា យើង មាន លទ្ធភាព យើង មាន សមត្ថភាព ចិញ្ចឹម យើង មាន ចំណង ចំណូល ចិត្ត ទោះ បី ថា យើង អាច រក្សា ខ្លួន ពី អំពើ អសីល ធម៌ ក៏ដោយ اذن احكام الزواج تختلف من حالة إلى أخرى ومن شخص إلى آخر. لذلك جباب أبي ببي نكون الإسلام تؤمن لكنا سين كنيه في ستان في موي في بكل موي تا بكل موي تير. لكن الإسلام شجع وحرص على تزويج الشباب. كابنتا الإسلام كي يوجد تقدا هاي نن لغت جد جمبو يو جن أي بوكي برنيب يوك ريب أبي ببي. والله عز وجل أمر الله عدم القادرين على الزواج بالتعفف. هاي الله ជា ម្ចាស់ ទ្រង់ បាន បង្គាប់ ចំពោះ យុវជន ណា ដែល គាត់ អសមត្ថភាព ឬ ក៏ គ្មាន លទ្ធភាព ដើម្បី រៀប អាពាហ៍ ពិពាហ៍ គឺ គាត់ ត្រូវ រក្សា ខ្លួន ប្រាណ គាត់ ឲ្យ បាន ល្អ ប្រសើរ فقال الله عز وجل وليستعفف الذين لا يجدون نكاحا حتى يغنيهم الله من فضله الله ជា ម្ចាស់ ទ្រង់ បាន បន្ទូល ថា ចំពោះ យុវជន ដែល គាត់ គ្មាន សមត្ថភាព រៀប អាពាហ៍ ពិពាហ៍ គឺ ឲ្យ ពួក គេ រក្សា ខ្លួន ឲ្យ បាន ល្អ សង្ឃឹម ថា Allah Subhanahu Wa Ta'ala នឹង ឲ្យ គាត់ រក ស៊ី មាន បាន ហើយ បន្ទាប់ មក គាត់ នឹង យក ប្រពន្ធ كيف تختار الزوجة តើ យើង អាច ជ្រើស រើស ប្រពន្ធ យ៉ាង ម៉េច ដើម្បី ឲ្យ បាន នៅ ប្រពន្ធ ដែល គ្រប់ លក្ខ هناك اربع مقومات لاختيار الزوجة យើង មាន 3 ប្រការ សំខាន់ សម្រាប់ ការ រើស ប្រពន្ធ الجمال ទី 1 គឺ សម្រស់ ស្អាត ស្អាត الحسب ពូជ ចម្បូរ ល្អ المال មាន ទ្រព្យ សម្បត្តិ الدين ហើយ មាន សាសនា والنبي صلى الله عليه وسلم أوصى بأن تصفر بذات الدين تربت يداك هاي ជាក្រី មហាម៉ាត់ គាត់ បាន ផ្ដាំ ឲ្យ យើង រើស ប្រពន្ធ ដែល គាត់ មាន សាសនា ពី ព្រោះ ការ ដែល រើស ប្រពន្ធ មាន សាសនា នឹង គឺ អាច អប់រំ កូន ចៅ របស់ យើង هذه الأربع مقومات فأنت في نعمة عظيمة បើសិន ជា យើង អាច ជ្រើស រើស ប្រពន្ធ ដែល មាន 4 ចំណុច នេះ មាន ន័យ ថា យើង គឺ ជា មនុស្ស ដែល មាន សំណាង បំផុត وإذا وجدت فيها اثنين أو ثلاثة فاجعل الدين لابد أن يكون واحدا منهم បើសិន ជា អ្នក រើស បាន តែ 3 ចំណុច គឺ ចាំបាច់ នៅ ក្នុង ចំណុច 1 នោះ គឺ ស្ត្រី ដែល គាត់ មាន សាសនា الجمال قد يزول والمال قد يزول ភាព ស្រស់ ស្អាត គឺ អាច បាត់ បង់ ហើយ ទ្រព្យ សម្បត្តិ ក៏ អាច បាត់ បង់ والحسب قد يتغير والمكانة الاجتماعية قد تتغير لكن يبقى الدين ពូជ ចម្បូរ អាច ប្រែ ប្រួល ឋានៈ នៅ ក្នុង សង្គម ក៏ អាច ប្រែ ប្រួល ក៏ ប៉ុន្តែ ចំពោះ សាសនា វិញ គឺ នៅ ថិត ថេរ រហូត اختيار الزوج ការ ជ្រើស រើស ប្តី هناك معايير كثيرة لاختيار الزوج وتختلف من شعب إلى آخر ومن مجتمع إلى آخر مولتان دال كي آج جره رف بداي كي مين بيب خوخنية بي سنكم موي تا سنكم موي بي دبان موي تا دبان موي لكن الحسن بن علي قال كلمة
تستطيع منها أن تضع معيار لاختيار الزوج. قبل ذلك حسن بن علي قد بان كمنات نو ستندا موي سمراب كادل ستري من أي ريح بدأي بان لأو. جاءه رجل يسأله من أخطب لابنتي. من بره من بان مجوب الحسن هاي سو قطها تا بره يعني مجد دل كنم أي بركل كون سرير بقات. فقال له زوجها لمن إذا أحبها أكرمها وإذا كرهها لم يظلمها. الحسن قد بان شلائي طاب تا بره نوتا جو ريب كون ريب كا كون سرير بحنا تا أي بره دل نبي دل كي سلان نين كي أي دم لاي نين هاي نبي دل كي من بنجد نين كي من رملو بمبين دل نين. كل الناس في حالة الرضا أخلاقهم طيبة. منو كروب روب نبي دال نكنان ستان بيب دال كي بنجد من ايتا سلطار بقي لا. وتظهر الأخلاق الحقيقية عند الغضب. هاي جارك بد كي سدان جن نبي دال كي كان. فإذا الزوج ظلم زوجته في حالة الغضب فمعنى ذلك أن أخلاقه سيئة. بس جي براه منع نبي كي كان هاي كي براهن سا تلو ببن ربقات نهاي كيشي براه دال قد من جرق من الله. إن شاء الله انتظرونا في الحلقة القادمة نستكمل حقوق وواجبات الأزواج. سوم بابون متى رون جام تأخني نكنون بأكراي كي ينن ديجي تأتون نسيط هاي ننكتب كيك بدأي ببن.